នីសាជីក្មេងស្រីតូចម្នាក់រស់នៅក្បែរវាលស្រែបៃតងស្បែកជើងរបស់នាងចាស់ណាស់រហែកនិងប្រឡាក់ភោគចាននាងតែងតែស្រមៃចង់បាំងស្បែកជើងថ្មីដែលអាចនាំនាងទៅគ្រប់ទីកន្លែងនាងចូលចិត្តរត់លេងណាស់តែស្បែកជើងចាស់ធ្វើឲ្យនាងពិបាកដើរថ្ងៃមួយនីសាដើរលេងក្នុងសួនផ្កាដ៏ស្ងាត់ជ្រងំភ្លាមនោះនាងឃើញប្រអប់ចាស់មួយនៅក្រោមដើមឈើធំនាងបើកប្រអប់នោះដោយប្រយ័ត្នហើយឃើញស្បែកជើងពណ៌ខៀវភ្លឺភ្លេកមួយគូវាពិតជាស្រស់ស្អាតអស្ចារ្យណាស់ដូចជាមានវេទមន្តដូច្នោះនីសាយកស្បែកជើងនោះមកមើលវាមានស្លាបតូចនៅសងខាងនាងដោះស្បែកជើងចាស់ចេញហើយពាក់ស្បែកជើងថ្មីនោះស្បែកជើងពណ៌ខៀវចាប់ផ្ដើមបញ្ចេញពន្លឺតិចតិចនាងមានអារម្មណ៍ថាស្រាលខ្លាំងដូចជាមិនជាប់នឹងដីសោះនាងរំភើបចិត្តយ៉ាងខ្លាំងនីសាឈរនៅកណ្ដាលបន្ទប់នាងសាកលោតតិចតិចវ៉ូសនាងហោះឡើងផុតពីដីបន្តិចតែបានធ្លាក់មកវិញភ្លាមនាងភ្ញាក់ផ្អើលលាយឡំនឹងភាពរីករាយនាងព្យាយាមម្ដងទៀតលើកនេះនាងហោះបានខ្ពស់ជាងមុនបន្តិចមុននឹងចុះចតថ្នមនីសាសម្រេចចិត្តចេញទៅក្រៅផ្ទះដើម្បីហោះហើរឲ្យបានខ្ពស់នាងរត់ហើយលោតយ៉ាងខ្លាំងក្លាលើកនេះស្បែកជើងរបស់នាងនាំនាងហោះឡើងទៅលើមេឃតែម្ដងនាងសើចយ៉ាងសប្បាយពេលឃើញផ្ទះរបស់នាងតូចដោយប្រអប់នាងមានអារម្មណ៍ដូចកំពុងសុបិននីសាហោះយឺតលើដំបូលផ្ទះនិងវាលស្រែពណ៌មាសនាងឃើញទន្លេកោងនិងពពកពណ៌សអណ្ដែតទេសភាពពីលើអាកាសពិតជាស្រស់ស្អាតខ្លាំងណាស់នាងមានអារម្មណ៍ថាខ្លួននាងជាសត្វស្លាបមួយក្បាលដែលកំពុងរុករកពិភពលោកពេលកំពុងហោះហើរនីសាឮសំឡេងឆ្មាយំយ៉ាងខ្លាំងគួរឲ្យអាណិតណាស់នាងមើលទៅក្រោមឃើញកូនឆ្មាតូចមួយជាប់នៅលើមែកឈើខ្ពស់ណាស់នាងឃើញមេឆ្មានៅខាងក្រោមដើមឈើកំពុងតែភ័យស្លិនស្លោនិងយំរៀបយំនីសាដឹងថានាងត្រូវតែជួយសង្គ្រោះកូនឆ្មានេះនាងហោះចុះយឺតចូលទៅជិតមែកឈើនោះដោយប្រុងប្រយ័ត្ននាងលូកដៃទៅចាប់កូនឆ្មាថ្នមហើយដាក់វានៅក្នុងហោប៉ៅអាវរបស់នាងវាជាការងារដ៏លំបាកតែនាងមិនចុះចាញ់ឡើយនីសាហោះចុះមកក្រោមដោយសុវត្ថិភាពនាងដកកូនឆ្មាចេញពីហោប៉ៅហើយដាក់វានៅក្បែរមេឆ្មាលិតកូនវាដោយក្តីស្រឡាញ់ដូចជាអរគុណនីសាញញឹមនាងសប្បាយចិត្តដែលនាងបានជួយគ្រួសារឆ្មានេះនីសាយល់ថាស្បែកជើងហោះរបស់នាងមិនមែនគ្រាន់តែសម្រាប់លេងសប្បាយនោះទេវាជាអំណោយពិសេសដើម្បីជួយអ្នកដទៃនិងសត្វលោកនាងសន្យាថានឹងប្រើសមត្ថភាពនេះសម្រាប់ការងារល្អៗជានិច្ចនាងមានមោទកភាពចំពោះខ្លួនឯងដែលបានធ្វើរឿងត្រឹមត្រូវព្រះអាទិត្យចាប់ផ្ដើមលិចបាត់មេឃប្រែជាពណ៌ទឹកក្រូចនិងពណ៌ស្វាយដ៏ស្រស់ស្អាតនីសាហោះត្រឡប់ទៅផ្ទះវិញយ៉ាងរហ័សនាងក្រវីដៃលាវាលស្រែនិងមិត្តភក្តិសត្វរបស់នាងមានអារម្មណ៍នឿយហត់តែសប្បាយរីករាយណាស់ជាមួយនឹងបទពិសោធន៍ថ្មីនីសាដោះស្បែកជើងវេទមន្តរបស់នាងចេញហើយដាក់វានៅក្បែរគ្រែនាងចូលគេងដោយក្តីសុខក្នុងចិត្តនាងពេញដោយរូបភាពការហោះហើរនិងការជួយសង្គ្រោះនាងទន្ទឹងរង់ចាំថ្ងៃស្អែកដើម្បីចាប់ផ្ដើមដំណើរផ្សងព្រេងថ្មីមួយទៀតជាមួយស្បែកជើងហោះរបស់នាង